គុណបាទជាឧបជាទាំងឡាយមានគុណកន្លងលោកតែងប្រដៅមិនឲ្យមានឆ្កងទាំងប៉ាប់ម៉ែបជាផងលោកឲ្យនិស័យអោយធកេសាកាលបុហនោះណាអាចារ្យចាប់ដៃឲ្យសង្រណង្គមឲ្យសិក្ខាត្រៃនងហៅគុណថ្លៃទាំងកម្មវាចាឲ្យឡើងសាមណេរភិងខុងតដ្ឋេទ្រង់ភេជ្រះថ្លាសំបីញាតមិត្តមេដាបៃតាទាំងព្រះងេយខ្សានត្រាគង់ថ្វាយបង្គំក្រងត្រៃជ័យវសិលសុតល្អិតល្អឡើងភេទឧត្តមកើតពីឧបជាអ្នកមានគុណធំព្រោះលោកអប់រំ